អូបានដំបងមិនដូចចិនអើទាំងលេងអស់ហើយលេចទាំងអាឡៃមកពូលបបលកំពីងគួយក្ដីសូមបីក្រុងបានដំបងក៏លេចអូបានដំបងកងកំលេះណាសង្ឃឹមទេវតាបាច់ការចិនិចអីលើបានសូនគ្មានឃើញបន្តិចឡានមូតូលិញអណ្ដែតពេញក្រុងកូនឡងយូរឆ្នាំចាំទេខ្មែរហើយនៅនៅតែនំគ្នាងប់លងអងប្រៃដោយសាប៊ីជែងសារងអីលើលិញឡងក្រុមគ្នាប៊ីងប់ប៊ីងរួងអោបាត់ដំបងខ្ញុំល្បីយូរហើយអីលើមិនដេញឡើយនៅសល់តែឈ្មោះព្រមតែល្បីល្បាញស្ដាប់សែនពីរួងពេនិងរួងគ្រួងលេងផ្អើលពេញក្រុងបាទសុំជួយយុរតន្ត្រីឲ្យនឹងចាំតែផងបាទ